សួស្តីអ្នកនាងខ្ញុំប្រាប់អ្នកនាងខ្ញុំចែកប្រៀបខ្លះនៃការបិទកុំព្យូទ័រឲ្យបានត្រឹមត្រូវអ្នកទាំងគ្នារកដងអ្នកទាំងគ្នាចុចWindows ឲ្យមកចុច Start ហ្នឹងអ្នកក៏អ្នកទាំងគ្នាចុច Shutdown ធ្វើចឹងវាបានដូចគ្នាប៉ុន្តែវាយឺតតែខ្ញុំនឹងប្រាប់ធីបខ្លះនៃការបិទកុំព្យូទ័រដោយប្រើ Shortcut key រយៈពេល3វិនាទីនឹងធ្វើឲ្យកុំព្យូទ័រយើង Shutdown auto បើជាដំបូងយើងចុច Windows បូក X បូក U ណាដល់យើងទៅវានឹង Shutdown auto ហើយដល់ពេល trip ទី2វិញយើងShortcut key នេះតែវាមានពីរទៀតដល់ពេល trip នេះដែរវាចុចA បូក F4 រួចមកយើងចុចEnter នៅខាងស្ដាំហ្នឹងវានៅមានបាំងសិនជាច្រើនវាមាន Restart Sleep នឹងនេះឥឡូវយើងចុចដាក់ Shutdown យើងចុច Enter វីដេអូហ្នឹងវាប៉ុណ្្នឹងបាយ